បើសិនពេលវេលាឲ្យបងវិលបែរជាបោះក្រោយបងមិនបន់ដោយឲ្យកាត់ឡើងទេហេតុវិចិត្រទៅស្នាយមៀងមេទាំងមិនដឹងថាខ្លួនឯងកណ្ដួយហេតុវិបងប្រាពីសំដីមកដាក់អូនបែបនេះក្រែងអូនធ្វើគ្រប់យ៉ាងដើម្បីថ្លៃព្យាយាមយកចិត្តបងរាល់ថ្ងៃហើយផលប្រចាំឲ្យមានថ្ងៃនេះបងសុំទោសដែលលះបង់អូនរៀងរាល់ថ្ងៃហើយផលនោះក៏ព្រោះខ្លាចស្រីខូចចិត្តហើយថ្ងៃនេះបងចង់ប្រាប់អូនពីកាពិនមានរវៃវងមិនអូនត្រៀមចិត្តសម្រាប់តទូតរូបអូនស្អប់បងដែរទេបើសិនបងមានគេចិត្តខ្លួនឯងមិនបានហើយវៃមកទៅតែនិយាយអូនជាអ្នកទី3ជ្រៀតជ្រែកស្នេហ៍ក៏យ៉ាងមិនចង់ឲ្យខំអូននឹងដល់ប្រាអរគុណវេលាទាំងប៉ុន្មានធ្លាប់ដល់ក្តីសុំអោយគ្នាគុណវេលាទាំងប៉ុន្មានធ្លាប់ដល់ក្តីសុខ